អបអរសាទរព្រះសង្ឃសូសៀងបានត្រូវរង្វាន់យៈពីក្រុមហ៊ុនភេសជ្ជៈបើកម្លាំងខារបៅព្រះសង្ឃមួយអង្គគង់នៅវត្តចូលជីវ័នហៅវត្តត្រពាំងក្របៅដែលស្ថិតនៅភូមិកំពែងនេះឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមបានត្រូវរង្វាន់ធំពីក្រុមហ៊ុនភេសជ្ជៈបើកម្លាំងខារបៅនៅទឹកប្រាក់ចំនួន125លានរៀលព្រះសង្ឃដែលត្រូវបានរង្វាន់តែត្រូវរង្វាន់ទឹកប្រាក់125លានរៀលពីភេសជ្ជៈទៅកម្លាំងខារបៅខាងលើនេះមានព្រះនាមសសៀងព្រះជន្ម64ព្រះវរហាសាមានសង្ឃដីកាឲ្យដឹងថាព្រះអង្គមានស្រុកកំណើតនៅខេត្តកំពង់ធំប៉ុន្តែបានផ្លាស់ទីលំនៅមកស្រុកចំការលើខេត្តកំពង់ចាមជាមួយនឹងក្រុមគ្រួសារហើយទើបតែសាងផ្ទះជាព្រះសង្ឃនៅវត្តចូតិវ័នហៅវត្តត្រពាំងក្របៅដែលមានទីលំនៅដូចបានជម្រាបជូនខាងលើនេះកាលពីឆ្នាំមុនតែប៉ុណ្ណោះព្រះអង្គសសៀងមានសង្ឃដីកាបន្តទៀតថាចំពោះការត្រូវរង្វាន់ធំនៅទឹកប្រាក់125លានរៀលនេះគឺជារឿងដែលមិននឹកស្មានដល់នោះទេហើយភេសជ្ជៈផ្ទៃកម្លាំងខារបៅមានរង្វាន់ធំនេះទៀតសោតគឺជាតិយទានដែលពុទ្ធបរិស័ទយកមកប្រគេនក្នុងឱកាសពិធីចូលព្រះវស្សាកាលពីកន្លងទៅលុះកាលពីសប្តាហ៍កន្លងទៅនេះនៅពេលព្រះអង្គមានការងងុយនិងអស់កម្លាំងក៏យកភេសជ្ជៈខារបៅមកកោះឆាន់ហើយក៏ឃើញមានរង្វាន់នៅនឹងក្រវល់កំពុងតែម្ដងក្រោយពេលដែលឃើញរង្វាន់ធំព្រះអង្គបានយកទៅទូលប្រាប់លោកគ្រូព្រះចៅអធិការវត្តបានឲ្យដឹងហើយទូរស័ព្ទជូនដំណឹងដល់ក្រុមហ៊ុនភ្លាមៗតែម្ដងព្រះអង្គបានមានសង្ឃដីកាបន្តទៀតថាបន្ទាប់ពីទទួលបានរង្វាន់125លានរៀលពីក្រុមហ៊ុនភេសជ្ជៈទៅកម្លាំងខារបៅព្រះអង្គនឹងយកទៅទិញម៉ូតូកង់3មួយគ្រឿងក្រំធ្វើជាមធ្យោបាយធ្វើដំណើររបស់ព្រះអង្គដែលគង់នៅក្នុងវត្តចូតិវ័នហើយវត្តត្រពាំងក្របៅនឹងយកមួយចំនួនទៀតកសាងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងវត្តអារាមហើយនៅសមមួយចំនួនទៀតយកទៅជួយឧបត្ថម្ភដល់ក្រុមគ្រួសាររបស់ព្រះអង្គដែលកំពុងមានភាពខ្សត់ខ្សោយឆ្លៀតក្នុងឱកាសនេះព្រះអង្គសសៀងក៏បានថ្លែងអំណរអគុណដល់ក្រុមហ៊ុនភេសជ្ជៈបើកម្លាំងខារបៅដែលបានបង្កើតកម្មវិធីផ្តល់ប្រាក់រង្វាន់យ៉ាងសន្ធឹកសន្ធាប់និងសូមជូនពរឲ្យក្រុមហ៊ុនមានភាពរីកចម្រើនកាន់តែខ្លាំងទៅមុខបន្តទៀតសូមបញ្ជាក់ថានៅក្នុងឆ្នាំ2024នេះក្រុមហ៊ុនភេសជ្ជៈបើកម្លាំងខារបៅបានបន្ថែមទឹកប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ដោយបង្កើនពី100លានរៀលឡើងដល់125លានរៀលចំនួន200រង្វាន់និងទឹកប្រាក់10លានរៀលចំនួន200រង្វាន់នឹងទឹកប្រាក់មួយលានរៀលចំនួន200រង្វាន់ម៉ូតូ Honda Dream ចំនួន200គ្រឿងទូរស័ព្ទ iPhone ចំនួន200គ្រឿងនិងរង្វាន់ភេសជ្ជៈបើកម្លាំងខារបៅរាប់លានកំប៉ុងភេសជ្ជៈបើកម្លាំងខារបៅរសជាតិឆ្ងាញ់នឹងជួយកែប្រែជីវភាពរបស់លោកអ្នកពិតប្រាកដខារបៅអ្នកតស៊ូដ៏អស្ចារ្យ